ក៏ទៅដល់ពេលដល់រដូវប្រមូលផលមៀនណាមើលនេះផ្លែមៀនផ្លែអង្គពេញក្រោមដើមហ្មងណាហើយខ្ញុំដបងខ្ញុំដើមមកដូចស្លេងងឹងងឹងស្មាតារុយតែដល់ពេលមើលទៅប្រិតមើលមែនតើមែនរុយណាសត្វតែខ្មុំនេះសត្វខ្មុំតើឃើញអូនេះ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 ខ្មុំអូតើចេះតែច្រឡំរុយកើតតែសាយតែខ្ញុំស្ដាយរ៉ូណូបើសិនតែចេះយើងយកសំណាញ់ណាមកនេះយើងចោះពីក្រោមដើមត្រោចេះមកឃើញដល់ពេលយកជ្រូកមកយ៉ាងមានត្រោយកមកយើងស្ដាយជ្រូកពេញដីចឹងហ៎តែសាអើយបងប្អូនយើងនៅទីនេះគាត់រវល់ណាហើយណាមួយមិនមែនម្នាក់ម្នាក់មានតិចណាមានមន្តការមន្តការចង់100 200ដើមនោះហ្នឹងមកពេលយើងទៅខ្វះកម្លាំងមែនទេហ្នឹងហើយបើតែចិត្តខ្ញុំវិញណាតែសាចង់យកទៅអីខ្ញុំចង់រុយយកធ្វើត្រាំស្រែត្រាំរបៀបស្រែផ្លែឈើអូឆ្ងាញ់ណាអូស្រែផ្លែឈើហ្នឹងហីនេះលោលោតាមើលល្អល្អទាំងអស់នេះអូសាច់ធំហ่าសាច់សាច់ច្រើនអឺគ្រាប់ទូចសាច់ច្រើនហ្នឹងហើយចេញមកឲ្យធំធំចេញមកមានខ្មែរហ្មងហ្នឹងនេះជារដូវប្រមូលផលមៀនចឹងដល់កាត់ចកានេះភូមិនីមួយៗឃើញហ៎គេប្រមូលផលមៀនគ្រប់គ្រប់គ្នាហ្មងអើយបើផ្ទះគាត់មានដាំមៀនគ្រប់គ្នាហើយពីរបីថ្ងៃទៀតដល់សើធំហ៎ប្រចាំពេញវងហ្នឹងហើយអូអ្នកមីងញៀមសួរមែនទេនេះអ្នកមីងញៀមសួរមួយចាហើយនេះប្រមូលផលមានប៉ុន្មានគីឡូអត់អ្នកមីងយ៉ាយ៉ាដឹងជាប្រមាណគីឡូដែរមួយហ្នឹងអត់កាច់គ្នាអត់ហើយហើយគេម៉ៅប៉ុន្មានដែរអ្នកមីងម៉ៅនេះផ្លែអូនខ្លាំងគីឡូខ្លាំងគីឡូចាខ្លាំងគីឡូឯងអូចឹងអញ្ចឹងមកហើយចការអ្នកខ្លះគាត់គាត់ម៉ៅឯគេចការខ្លះគាត់បេះលក់ខ្លួនឯងបងទៅពេលយើងបេះលក់អញ្ចឹងណាគេមកទិញដល់កន្លែងហ្នឹងបងលក់អីគេមួយគីឡូបានបង1គីឡូ20000អូ20000មកណោះចាអូតាមសាច់នេះសាច់ក្រែតាមសាច់ចាមួយសាច់លេខ1អ្នកមីងក៏ប៉ះខ្ញុំដើរច្រើនកន្លែងហ្នឹងណាបើតាញ៉ាំដែរឃើញមានខ្មែរណាធំធំល្អអញ្ចឹងឯងហើយកាលពីមុនបើមានកន្លែងខ្លះគេមានតូចតូចអញ្ចឹងណាដល់ពេល1គីឡូរៀងច្រើនដល់ពេលនេះបើមានផ្លែមានធំម្លឹងម្លឹង1គីឡូយ៉ាងច្រើននេះប៉ុណ្្នេះមកគុំ1គីឡូបាត់ហ្នឹងនេះ1គីឡូនេះចាគីឡូជាង1គីឡូជាងហ្នឹងឯងបើច្រើនផ្លែធំហ្មងរសារមានផ្លែធំធំមកគ្រប់ទូចទូចចឹងហីមានឆ្នាំនេះផ្លែធំអំណោយផលទឹកភ្លៀងអូទឹកភ្លៀងបាទសបោទឹកភ្លៀងចឹងវាធំហ្នឹងផ្លែធំរសារចាំនេះជាមេរៀនមួយផងគាត់និយាយថាមានខែនេះបានល្អហ្នឹងដោយសារតែមានភ្លៀងច្រើនចឹងថាមានកាន់តែភ្លៀងកាន់តែផ្លែកាន់តែល្អទៀតខុសពីមកខុតមកខុតវិញបើភ្លៀងច្រើនចឹងអូអត់ចេញផ្លែទេត្រូវហើយដោយសារតែមកខុតអត់ធ្វើត្រូវការទឹកទេចឹងតែមួយឆ្នាំហ្នឹងមានផ្លែច្រើនល្អប៉ុន្តែមកខុតអត់ធ្វើផ្លែវិញហើយចាំមានរីរីក្នុងថងនេះលក់ប៉ុន្មានមីងអាហ្នឹងអត់លក់ផងមីងដើររើសហ្នឹងទុកទៅទុកត្រាំស្រាទុកយកទៅឲ្យកូនថ្មីហូបអូឃើញទេរសាឃើញទេអត់អាចយកទៅទុកត្រាំស្រាជាលក្ខណៈស្រាផ្លែឈើដូចជាយកក្របវាហ្នឹងទៅបដោះពូជទៅសម្រាប់លក់ទៀតអញ្ចឹងរែងនៅឯងតែសមហ្នឹងយើងអាចញ៉ាំបានទៀតហ្នឹងហើយតែនេះតែនេះគាត់នេះដើរអន្សមដើរអីក៏បានមកស្បោងពីស្បោងញ៉ាំហើយយកគ្របទុកបដោះពូជហ្មងរសាឯងហ្នឹងត្រូវអន្សមហ៎បើខ្ញុំមានអីហេក៏លោះចង់បានគ្របពូជទៀតអីអត់អីខ្ញុំឃើញយកពីរែងនៅឯងរែងនៅឲ្យខ្ញុំអីតាខ្ញុំចាំយកពីខ្ញុំទៅខ្ញុំមិនដឹងសុំភ្លុកមួយហ្មងចាហូបហ៎រសាឯងចូលចិត្តញ៉ាំមានណ៎ញ៉ាំច្រើនអញ្ចឹងប្រយ័ត្នក្តៅកក្តៅខ្លួនណាបើហាលតិញនៅផ្សារបានក្តៅខ្លួនក្តៅកប៉ុន្តែបើមកដល់ចកាចេះហើយអត់ក្តៅខ្លួនក្តៅកទេមិនញ៉ាំអត់គិតលុយអត់ក្តៅកទេណាហ្នឹងOh.
ដើមមានវាសុទ្ធតែបន្លែមើលនេះមានលក្បាស់ម្ទេសលក្ងប់ខ្ជាយត្រាវអូយសង្ឃុំមុខនេះអត់ខ្វះរបស់ស្លហ្មងប្រសាមកបានអីអូយតិចទៅទៅឡើយអូយបេះបេះមែនបានទេមកមែនទេល្អពេលរេណូបន្លែច្រើនក៏ទៅណូញ៉ាំដើរកាត់តាមអ្នកផ្ទះអ្នកភូមិសបោអីរុំពេលដើរតាមផ្លូវអត់មានមនុស្សទេស្ងាត់ហ្មងដល់ដល់ក្រោយផ្ទះសិតតែមនុស្សចុះគាត់ឡៃប្រមោផលចុះគាត់ប្រមោផលចឹងគាត់មានបានដើរទៅក្រៅណាណែខាងនេះទៀតសួស្តីបងស្រីអូថ្ងៃនេះប្រមោបានឡានគីឡូបងចាប្រមោបានឡានគីឡូហ្នឹងហើយជា30 40គីឡូហើយអូ30គីឡូ30 40គីឡូច្រើនដែរដសាច្រើនគីឡូ20000គិតទៅហ្នឹងឯង10 10គីឡូ200000ហ្នឹងហើយគិតថា40គីឡូហ្នឹងហ្នឹងឯងមើល10គីឡូ200000 400000 800000ហ្នឹងហើយអូក៏ទៅណោះមុខរបរនេះគឺមើលទៅស្ងប់ស្ងាត់ប៉ុន្តែនៅពេលដែលចាប់ដើមប្រមូលផលហើយរាប់លើអត់ស្ងាត់ទេពេញផ្ទះផ្ទះណាក៏មានលុយច្រើនណាស់គួរសារមើលផ្ទះខាងនោះក៏មានខាងនេះក៏មានអញ្ចឹងតែថាអ្នកភូមិទាំងនេះគឺមើលទៅគាត់ជីវភាពគាត់គឺធូរធារហ្មងធូរធារមានដូចគាត់ដាំមានអញ្ចឹងហ្នឹងហើយអញ្ចឹងអ្នកមីងខ្ញុំរៀបរៀនសិនអញ្ចឹងរហូតទៅការខាងនោះទៀតចារបស់មនុស្សចាស់ចំនួនមុនណាគឺបន្សុបបានបន្តគេមរតកជាច្រើនសម្រាប់ក្មេងចំនួនក្រោយនេះដូចដើមមាននេះចឹងអាយុមិនតិចជាង15ឆ្នាំដល់20ឆ្នាំឯងត្រូវរសា15ឆ្នាំទៅ20ឆ្នាំដូចរសានិយាយចឹងឃើញហ៎ហើយរយៈពេលប្រមូលផលរបស់វាគឺយូរហើយយើងដាំតែ3ឆ្នាំបានផលហើយចឹងមកគិតជាលុយមិនតិចទេណាហ្នឹងហើយប្រមូលផលបានច្រើនដងនេះហើយបើចឹងមកខ្ញុំនិយាយថាចាស់ចាស់ចំនួនមុនណាគឺគាត់គិតហើយគាត់ធ្វើហ្មងអត់ដូចយើងឥឡូវទេយើងគិតថាចាំស្អែកស្អែកស្អែកចឹងបានខ្ញុំចេះប្រាប់រេណូឯងឲ្យយកកំណត់របស់ចាស់ចាស់ចំនួនមុនមកគិតហើយហើយយើងត្រូវគិតតែគេយើងគិតភ្លាមមានដាំភ្លាមយើងកំចាំស្អែកបើយើងចាំស្អែកស្អែកហើយស្អែកទៀតអើយគ្មានបានដាំអីទេអូមើលដាំមាននេះមកដាំមកដាំធំធំរសារនេះហ្នឹងហើយមិន100គីឡូចូល2 3គីឡូបែកមិនសាខាយ៉ាងហ្នឹងហើយមកដាំធំហើយអាយុកាលក៏វែងទៀតចឹងបានថាគេមានតែអាយុកាលកាន់តែច្រើនដាំកាន់តែធំផ្លែក៏កាន់តែច្រើនជាពិសេសពេលយើងប្រមូលផលហ្នឹងបានលុយកាន់តែច្រើនទៀតហើយចឹងមិនថាដាំមានគឺមានហ្មងអូនៅទីនេះសបោផ្លែនេះផ្លែធម្មជាតិញ៉ាំមែនទេណូហ្នឹងហើយណែមកតាមទៅដោះដល់ឯងឯងត្រូវហើយចង់ស្លអីដើរចូលចាំផ្លែបានបន្លែញ៉ាំមីសួរបងស្រីមីសួរបងស្រីហេខ្ញុំដើរកាត់ចការគេឃើញដាក់នេះកឆេងគេដាក់កឆេហើយនេះអត់ទេមានកឆេងហើយមានខងទៀតមកមកឯងកុំមកចែកបងប្អូនអូចែកបងប្អូនណោះហើយមកស្បងស្បងមែនមីង2គីឡូ2គីឡូបានស្មើស្មើគ្នាហ្មងណែ2គីឡូត្រឹមហ្មងអត់លឺអត់ខ្វះមីសុំមានតិអីរក្សាភ្លក់តិចមកនៅរសាអូហើយតូចតូចម៉េះឥឡូវដើមមានធ្វើម៉េចគាត់ឲ្យតូចតូចចឹងអូខ្ញុំយល់តាតូចតូចសម្រាប់ភ្លក់ទៅពេលធំធំទុកលួអូហើយនឹងហៅថាជូរហត់អញ្ចឹងហ៎នឹងហើយផ្លែជូរហត់ហ៎អញ្ចឹងគាត់ឡងតូចគាត់តូចឲ្យសាច់ក្រាស់ខ្ញុំជួយគេជូរហត់ចឹងណាព្រោះអីផ្អែមហើយឆ្ងាញ់ទៀតដល់ចឹងបានចូលចិត្តណាមើលមានគាត់ទេសុំអូអរគុណអ្នកមីសុំរៀននោះបានឆ្ងាញ់សុំរហូតហ្មងឆ្ងាញ់ណាស់មានជូរហត់នឹងគឺជាមានតូចតូចនៅក្នុងកណ្ដោមមានធំធំខ្ញុំស្មានដើមផុសគ្នាហ្នឹងហើយគ្រាប់ទូចសាច់ឡើងណែនហើយក្រាស់ទៀតមើលគ្រាប់វាទ
ូចមួយតែសាច់ឲ្យលំផ្ទះ1គីឡូ 20,000 ហើយមួយថង2គីឡូអញ្ចឹងបាន 40,000 មួយថងខ្ញុំមានប៉ុន្មានថង2 4 6 8 10អូច្រើនណាស់40,000 40,000 10ថង10ថង400,000បាត់អូហើយមិនហើយប្រហែលមើលបាន10ថងអត់2 4 6លើសទៀតរសាហ្នឹងហើយអញ្ចឹងបានថាគេគ្រាន់តែប្រប៉ុណ្ណឹងបាន400,000បាត់អង្គុយមើលឃើញសិតតែលុយនៅលើអូអញ្ចឹងធ្វើខ្ញុំចង់ដាំមានដែរបណ្ដោយអត់ពុំគិតច្រើនពេកត្រូវឯងចែកពីពីរណងឯងអញ្ចឹងខ្ញុំបានដាំអញ្ចឹងអញ្ចឹងម្នាក់មីងជ្រុលងៀបលៀទៅសុំមួយទៀតអញ្ចឹងសុំមួយទៀតឆ្ងាញ់ហើយជួហត់ទៅហត់ឆ្ងាញ់ចាអូអរគុណអ្នកមីងតោះអ្នកមីងងៀបលៀមីងងៀបលៀអ្នកមីងដែលគេអាចដាំនៅប៉ៃលិនហ៎ថាជាផ្លែតែមួយផ្លែដូចគ្នាហ្នឹងហើយដូចគ្នាប៉ុន្តែឥឡូវអត់ទេខ្ញុំដឹងហើយមានផ្សេងតង្ហែនផ្សេងព្រោះថាមានក្លិនក្រអូបជាងតង្ហែនហើយបើតង្ហែនហ្នឹងគឺគេសម្រាប់យកទៅធ្វើជាបង្អែមកំប៉ុងអីយកទៅលក់នៅបរទេសអីហ៎យើងទុកបានយូរហ្នឹងតែពេលមានវិញមួយឆ្នាំមានផលម្ដងឯងបើមាន2ដងហ្នឹងលក្ខណៈផ្លែច្រឡក់ហ៎ខែ12ខែ1ហ្នឹងហ្នឹងហើយទិញទុកចូលឆ្នាំចិនអីយ៉ាងណាហើយនេះសាននេះនេះផ្ទះស្នាក់ផ្ទះស្នាក់ហ៎ហ្នឹងហើយយើងដាក់តាមដើមមានមួយមួយហ្នឹងទៅហើយពេលខ្លះយើងដាក់ថ្នាំកលាតត្រូវហើយយើងត្រូវតែដាក់ចឹងដើម្បីការពារផ្កាផ្កាការពារអីបើមិនដូច្នេះយើងដាក់ទាមិនថារុយមិនថាស្អីមកទូមករុំផ្ការុយអស់អត់កាន់ផ្លែហ្មងត្រូវរសាណោពូគាត់កំពុងប្រមូលផលមៀននេះដែរអូប្រជាជននៅទីនេះគាត់ប្រវាសដៃគ្នាជួយគ្នាទៅវិញទៅមកព្រោះផ្ទះខ្ញុំហ្នឹងមានគ្នា6 7នាក់ចឹងទៅពួកយើងអាចជួយពួកគាត់បានដែរឥឡូវយើងមកជួយខាងគាត់ម្ដងនោះហ៎អូសុខស្ដីអូនសោះមកជួយហ្នឹងហើយនោះខាងនោះពីរនាក់គាត់ឡើងបេះទៅហើយពួកគាត់វិញកំពុងតែរៀបចំចោលឆេងអើជួយកាច់បេះកាច់គាត់ហ្នឹងអូយធំធំល្អណាស់ខាងនេះណាហ្នឹងឃើញទេដល់សធ្លោះធ្លោះហ្មងមាននេះដល់ឧទាហរណ៍ដាក់ទៅក្រៅយើងចង់នៅដើមឈើមើលមិនដឹងថាមាននេះដូចភ្ញៀវវិញអូសសល្អមែនតើហ្មងមានតើរសាអូមានកូនចិនណ៎នេះសក់នឹងវាស្មៃស្អាតជាងគេហៅសបល់ដូចកូនចិនអូសបល់ដូចកូនចិនចាអូអញ្ចឹងបានថាគេមាននឹងមានកោះលងចិនហ្នឹងហើយនេះវាធំធំអញ្ចឹងបោះដុំនៅហ្នឹង1គីឡូ 20,000 ពេញហ្មងអូចុះវាធំធំល្អម្លឹងម្លឹងនេះហ្នឹងហើយបងជួយហុចមកខ្ញុំរៀបចំឲ្យដល់ពេលឡើងផ្សារគេលក់តម្លៃផ្សេងទៀតណ៎ចាឯតម្លៃបោះដុំមកទិញតัวនេះមកទិញដល់ចកាគឺតម្លៃអញ្ចឹងឯងតម្លៃបោះដុំពីចកាអាចខ្លះលក់ដល់25,000ចាអត់ទេតាក់តាមឬអីរដូវហ្នឹងគឺគេរដូវប្រមូលផលគ្រប់គ្នាអញ្ចឹងគឺតម្លៃ20,000ហ្នឹងគឺគួរសមហើយរីណូខ្ញុំអាចបញ្ជាក់បានថាចេះមានរបស់គាត់ណាល្អល្អជាងរបស់រីណូឯងទៀតព្រោះឯងពេលដែលខ្ញុំជួយរៀបមានរីណូឯងមិនតូចតូចហ្នឹងតែមានគាត់ធំធំមែនតើហ្មងរក្សាឲ្យមានគាត់ល្អមិនបើខ្ញុំចែកពូជពីគាត់ទៅហ្នឹងអាអញ្ចឹងមានគាត់ដាំយូរហើយដាំតាំងពីណាពីណីអូអញ្ចឹងរីណូតើមិនចេះដាំតើមិនចេះដាំហ្នឹងតើមិនចែកពូជពីគាត់ដែរតាអញ្ចឹងបានថាគេចកាមាននេះអាចនិយាយបានថាជាគេមរតកដែលសល់ពីដូនតាគាត់ណាហ្នឹងហើយដូចយើងនិយាយមុនហ្នឹងគេថាចាស់ចាស់បានបន្សល់នៃមរតកច្រើនដូចជាដំណាំឈើហូបផ្លែហ្នឹងអញ្ចឹងហ្នឹងហាក់ដំណាំយូរវែងអញ្ចឹងតោះឲ្យពួកគាត់ឃើញហ៎ចឹងលើធូរធាចឹងហ៎ដាក់ខោដាក់ខោគាត់ចាចាចាអូនមកជិះលើខោហ្នឹងគេមាននៅ
ឃើញហ្នឹងគឺថាមានការថែទាំល្អហើយជាពិសេសគឺពូជគាត់ជ្រើសរើសយកពូជល្អចម្រាំងដូចខ្ញុំប្រាប់ប្រសាអញ្ចឹងហើយគ្រប់យ៉ាងដែលខ្ញុំដាំមានហ្នឹងគឺខ្ញុំចេះពីគាត់តាហ្នឹងហើយចឹងបន្តថាគេពូជគេត្រូវការយកតាដូចថាយើងដាំកន្លែងណាយើងយកពូជពីកន្លែងហ្នឹងបើយើងយកពីក្រៅមកលោកលប់មកអាចខ្លាយហ្នឹងហើយពូជមាននេះធំធំហើយសាច់ច្រើនហ្នឹងហើយគ្រប់ទូចទូចល្អមែនទេធំមកតាមគីឡូហ៎ចាអូហើយ1គីឡូ20000ចា1គីឡូ20000ហើយ30គីឡូហ៎គាត់ថា25000ផងពេលខ្លះហ៎អញ្ចឹងឥឡូវយើងគិតថាកែ20000ចុះហើយ30គីឡូប៉ុន្មាន160000 60000ស្មើនឹង150ដុល្លារអូយតោះរេណូទៅដាំមានទេទៅដាំអីខ្ញុំដាំអីតើនៅតែរសាយអត់ទាន់ដាំហេខ្ញុំចាប់ដាំអីតើខ្ញុំមិនអោចចាញ់គេទេគាត់តែឃើញចង់ញ៉ាំហ្មងហ៎ហ៊ឹមចង់ញ៉ាំរហូតដល់សាកុំញ៉ាំច្រើនពេកយ៉ាឈឺកទៅហេចាប់ប្រាប់ឲ្យតាថាមានតិចនៅផ្សារបានឈឺកក្តៅខ្លួនតែបើមានញ៉ាំមកញ៉ាំដល់ចកាចេះហីឬអីអត់ក្តៅទេដល់សាញ៉ាំបាត់អស់លុយនឹងមែនហ្នឹងហើយដាក់ឯងដាក់ចូលហ្នឹងអានឹងរីរីរីនោះអត់ទេយើងដាក់បន្ទប់បន្ទប់ទៅទៅយើងដាក់ដល់មកស្កាត់តងនេះកុំឲ្យវាអាយបើយើងអត់ស្កាត់ទេតងនេះវាអាចបាក់ធ្លាក់ណ៎ឮនៅអេថារីរីនេះស្មានទុកបានខ្ញុំទៀតទេតាសាយខ្ញុំច្រើនពេកភ្លក់មួយសិនភ្លក់រហូតនេះហៅមកជួយមិនហៅមកញ៉ាំទេណាភ្លក់មួយសិនបានចង់ញ៉ាំនោះទៅញ៉ាំមកខ្ញុំមក